រឿងមួយទៀតចាមិនដឹងទៅចាមុខឬក៏ថយក្រោយនោះទេចាត្រូវគេបុកហើយសងលុយគេទៀតបរិបិញ្ញារងរបួសចាគឺជង្គង់ខាងឆ្វេងដូចគ្នាក្រៅពីជិះម៉ូតូចា PCX បុកម៉ូតូ Smart V ដែលនៅខាងស្ដាំដៃចាមានបំណងឆ្លងតែសម្រាប់ចិត្តបត់មកវិញហេតុការគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូនិងម៉ូតូនេះកើតឡើងគឺនៅខាងមុខ Karaoke នគរសំរិទ្ធផ្លូវលេខ182ចាផ្លូវទេពផនសង្កាត់ទឹកល្អ3ខណ្ឌទូកគោករាជធានីភ្នំពេញនៅវេលាម៉ោង 12:20 នាទីថ្ងៃត្រង់ថ្ងៃទី10ខែតុលាឆ្នាំ2017តាមប្រភពពីកន្លែងកាត់ហេតុបានឲ្យដឹងថាបរិសុទ្ធចំនួន2នាក់ជិះម៉ូតូ PCX ពណ៌សលាយឈាមជ្រូកស្លាកលេខភ្នំពេញ 1FZ8889 ធ្វើដំណើរពីលេខតកាតតាមបណ្ដោយផ្លូវលេខ182ផ្លូវទេពផនក្នុងល្បឿនមធ្យមមកដល់ចំណុចកាត់ហេតុស្រាប់តែមានម៉ូតូ Smart V ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1BF20-57 ដែលចតនៅខាងត្បូងផ្លូវនិងចាប់ផ្ដើមជិះចេញដែលមានបំណងឆ្លងផ្លូវតែក៏សម្រេចចិត្តបត់ឆ្វេងចូលមកវិញទើបធ្វើឲ្យម៉ូតូ PCX ដែលបើកបោះនៅក្នុងផ្លូវអតិភិបមិនដឹងកិច្ចតាក៏ជ្រុលចាំមកបុកម៉ូតូ Smart V តែម្ដងបណ្ដាលឲ្យដួលចានឹងរងរបួសជង្គង់ខាងឆ្វេងទាំងពីរនាក់ក្រោយពេលកាត់ហើយភាគីទាំងពីរបានប្រកែកគ្នាយកត្រូវរៀងៗខ្លួនដោយម៉ូតូ Smart V ដែលជាអ្នកបង្កចោទទៅលើម៉ូតូ PCX បើកបោះក្នុងល្បឿនលឿនរីឯភាគីរងគ្រោះម៉ូតូ PCX បានទាមទារសំណងថ្លៃចាស់ជួសជុលនិងព្យាបាលរងរបួសនឹងចំនួន$100ភ្លាមៗនោះនគរបាលប៉ោះមូលដ្ឋានបានមកដល់កន្លែងកាត់ហេតុຕົកពេលឲ្យភាគីទាំងពីរសម្រាប់សម្រួលគ្នាដែលខាងម៉ូតូ Smart V យល់ព្រមចេញថ្លៃព្យាបាលជួសជុលម៉ូតូចំនួន$30ដើម្បីបញ្ចប់បញ្ហានៅកន្លែងកាត់ហេតុតែម្ដងចា៎តថ្លៃគ្នាទៅបុកគ្នាតថ្លៃបាក់ដែរពាក់ព័ន្ធជាមួយនឹងរឿងការបើកបរខ្លះបើកច្រាស់ខ្លះបើកបរនឹងមិនស្របតាមច្បាប់ចរាចរណ៍ណាបាទហើយគួរដល់ពេលនេះហើយគួរទៅយល់ដឹងខ្លះទៅរឿងតិចតួចកប៉ៃកប៉ុកតាមពិតមិនយល់ដឹងហ្នឹងមិនមែនមកពីគេមិនផ្សាយទេបាទសាលាក្រុងផងខាងប៉ូលីសស្ដាប់ធ្នាប់ចរាចរណ៍យើងផងខាងបណ្ដាញទូរទស្សន៍បាទវិទ្យុសពគ្រប់បែបយ៉ាងសិតតែផ្សាយរឿងចរាចរណ៍ប៉ុន្តែឲ្យតែមើលឃើញរឿងចរាចរណ៍ម្លងមិនបាច់ទេអាហ្នឹងហ៎គេដឹងហើយហ្នឹងហើយដល់តែពេលរងគ្រោះម្ដងបាននឹកឃើញណាឃើញយើងឃើញថាពិបាកហើយថ្មីនេះតសើនឹងអរគុណចំពោះសាលារាជធានីភ្នំពេញដែលបានចេញវីដេអូអប់រំមួយបាទខ្ញុំមើលឲ្យម្សិលមិញឃើញថាល្អមែនតើដែលចេញមកពាក់ព័ន្ធជាមួយនឹងការអប់រំទៅលើអ្នកដែលដាក់លក់តាមចំណីផ្លូវបាទអ្នកដាក់លក់តាមចំណីផ្លូវសាលារាជធានីលោកបានចេញវីដេអូមួយហ្នឹងគឺគាត់និយាយអំពីបុរសម្នាក់បាទសូមលើកបន្តិចចុះព្រោះជារឿងមួយដែលយើងឃើញថាគាត់ធ្វើនឹងសិល្បៈនៃការរៀបចំជាវីដេអូផ្សព្វផ្សាយអប់រំមួយនេះល្អគាត់និយាយពីបុរសម្នាក់ដែលគាត់ធ្លាប់មានកូនគាត់នោះដែលរងគ្រោះដោយសារតែយ៉ាងម៉េចគាត់ដើរទៅធ្វើការទៅជូនកូនទៅរៀនចាដល់តែពេលគាត់ដើរទៅអាកន្លែងផ្លូវដើរយើងស្បតែគេដាក់អាធុងលក់អីវ៉ាន់ចាពេញនៅហ្នឹងពេញនៅហ្នឹងអញ្ចឹងកូននឹងត្រូវធ្វើម៉េចគាត់មិនជិះអាធុងនោះមកខាងផ្លូវដើរផ្លូវម៉ូតូចាមានណាម៉ូតូមកវឹងបុកស្លាប់អូអញ្ចឹងនៅពេលដែលគាត់មានបទពិសោធន៍ជីវិតជាក់ស្ដែងអញ្ចឹងគាត់ដើរតាមផ្លូវគាត់ឃើញជារៀងរាល់ថ្ងៃគឺគាត់ទៅរុញអានឹងចូលក្នុងអស់ចាដើម្បីឲ្យកូនក្មេងមកក្រុមនឹងដើរទៅរៀនគ្នាបានទៅរៀនគ្រោះថ្នាក់ណាបាទកុំឲ្យមានគ្រោះថ្នាក់ក៏ប៉ុន្តែម្ចាស់អ្នកលក់នឹងទៅជាមកចាប់គាត់ប្រងឲ្យបលិសទៅវិញណាឃើញទេហើយនៅពេលដែលគាត់ឃើញសាច់រឿងនឹងអញ្ចឹងទៅគឺថាពេលដែលគាត់គេចាប់ហើយគាត់អត់ខ្វល់ពីខ្លួនគាត់ត្រូវគេចាប់ទេគាត់មើលតែក្មេងត្រូវឆ្លងផ្លូវបាទយ៉ាងម៉េចដែរពួកគាត់ខ្លាចមានបាត់ពិសោធន៍ជីវិតដូចកូនគាត់
តែវីដេអូមួយនេះបង្ហាញពីភាពក្តុកក្តួលដែលបាត់បង់សមាជិកក្រុមគ្រួសារដោយសារអីអត់មានផ្លូវដើរចា៎បាទហើយដោយសារតែការលក់រំលោភចំណីផ្លូវអញ្ចឹងសូមអ្នកលក់រំលោភចំណីផ្លូវនឹងក៏អញ្ចឹងដែរព្រោះយើងសហការជាមួយរឿងទេសចររឿងចរាចរផងទេសចរផងព្រោះអ្នកទេសចរអត់ផ្លូវដើរទេមិនគេចង់មកដើរឆ្លងផ្លូវម្ដងម្ដងចាម៉ូតូឡានចតនៅលើផ្លូវដើររបស់គ្នានឹងពេញគ្នាបង្ខំចិត្តដើរនៅលើផ្លូវឡាននិងផ្លូវម៉ូតូឆ្លងផ្លូវម្ដងម្ដងភ្នែកនៅកញ្ចឹងកចាអីណាអញ្ចឹងបានថានេះជាសាច់រឿងមួយដែលសុំឲ្យខាងបងប្អូនប្រជាពលរដ្ឋយើងចូលរួមសហការអាចថាអញ្ចេះទៅបើសិនជាអនុវត្តបាន 100% ធ្លាប់ដាក់ទៅមុខខ្លាំងណាទុកមកបន្លាយគេដើរផងទៅថយចឹងហ្នឹងណាវានៅតែរំលោភចំណីផ្លូវអញ្ចឹងប៉ុន្តែគាត់ថាសុំឲ្យថយបន្តិចណាថយបន្តិចមកល្មមគេដើរបានពី3នាក់ទៅណាបាន2នាក់ទៅល្មមកន្លះម៉ែត្រ1ម៉ែត្រទៅខាងក្នុងបន្តិចទៅដូចជាមិនចង្អៀតអីពេកទេណាគុំបន្ទោសអញ្ញាធោសង្កាត់ខណ្ឌថាមិនចុះមករៀបស្ដាប់ធ្នាប់គេរៀបក៏ដោយប៉ុន្តែបើយើងមិនមានស្មារតីក្នុងការចូលរួមស្ដាប់ធ្នាប់របស់យើងក៏នៅតែមិនមានដូចគ្នាបាទចឹងបានថានេះជារឿងមួយសុំឲ្យគ្រប់ភាគីទាំងអស់និយាយទៅតាំងពីខណ្ឌសង្កាត់តាំងពីអីក្រុងហ្នឹងថាចូលរួមហើយអាជីវករខ្លួនឯងសុំភ្ញាក់រលឹកបន្តិចនៅក្នុងការធ្វើម៉េចຕົកផ្លូវឲ្យគេដើរផងបាទអរគុណ